នុរក្សតិហ្នឹងគឺទ្រព្យសម្បត្តិដែលយើងប្តីអីចឹងទៅរកបានមកនឹងចេះចំណាយចំណូលនឹងឲ្យត្រឹមត្រូវចេះរក្សាឲ្យល្អសូម្បីតែតិចតួចនឹងក៏ដោយកុំលើងងាយការងារបន្តិចបន្តួចទ្រព្យអីបន្តិចបន្តួចធ្វើចេះតែទុកដាក់ឲ្យបានល្អទៅចឹងទៅអាហ្នឹងគឺយើងតួនាទីជាស្វាមីណាអត់តួនាទីជាភរិយាហើយបានទីបុកទី5ហ្នឹងគឺថាតថាហោទេអលៈសាសបកិច្ចេសុគឺអត់ជិលខ្ជិលអានឹងខ្ជិលអត់បានបងខ្ជិលអានឹងយើងគិតថាខ្ជិលគឺជាមេនៃអបាយមុខអត់មានថាអញ្ចឹងបានចាស់ខ្មែរយើងល្អអាត្រង់កន្លែងថានេះកុំឲ្យដេកសម្រានពេលព្រឹកចឹងក្រោកបាត់អីចឹងវាត្រូវលះរហួនអីចឹងអានឹងគាត់ចេះធម៌អាមកណាចាស់ពីដើមមកហ្នឹងគាត់ចេះធម៌អាចេះពីអវាទពីពុទ្ធជាម្ចាស់ហ្នឹងមកណាវាត្រូវមិនអាចខ្ជិលបានទេខ្ជិលគឺអត់បានហើយហេតុនៃការខ្ជិលមាន6ហេតុដល់ខ្ជិលអត់ល្ងាចណាស់ព្រឹកណាស់ក្តៅណាស់ស្រេកណាស់ឃ្លានណាស់អាណាស់ប្រមាណណាស់ហ្នឹងអាហ្នឹងគឺថាយ៉ាប់ដល់អត់មានរកទ្រព្យរកសម្បត្តិអីអត់បានទេអានឹងយើងអត់មានអាចខ្ជិលបានទេម៉ែអើយើងអីហ្នឹងគាត់បានក៏ប៉ុណ្្នឹងប្រឹងប្រែងទៅបានទ្រព្យបានក៏ប៉ុណ្្នឹងមកហ្នឹងហើយខ្ជិលគឺជាមេនៃអបាយមុខអបាយមុខទាំងមកគឺថាវាមិនអាចខ្ជិលហើយខ្ជិលនឹងមួយទៀតអត់បានទៅកាន់សុគតិភពទៀតហើយអត់បានសម្បត្តិព្រះនិព្វានទៀតអានេះចំពោះមកសម្រាប់អ្នកបួសអីទៅទៀតញាតិញោមពុទ្ធបរិស័ទហ្នឹងមិនមែនថាអេខ្ញុំស្រឡាញ់ខ្លួនខ្ញុំខ្ជិលបងទៅខ្ជិលរៀនធម៌ខ្ជិលរក្សាសិលខ្ជិលសពគ្រប់អីចឹងទៅអានឹងអត់បានទេអានឹងខ្ជិលអញ្ចឹងបានក្នុងបារាភវៈសូត្រហ្នឹងព្រះអង្គសំដែងណានិទ្យាសីលីសុភាសីលីនិទ្យាសីលីសភាសីលីអនុដ្ឋាតាជាយោអ្នកនរោអលសោកោកបញ្ញាណោតាំងបរោវតោមុខខាងអ្នកដេកច្រើនមួយនិយាយច្រើនមួយនិងអ្នកឥតព្រួយឥតគិតប្រឹងប្រែងអ្នកខ្ជិលច្រអូសមិនមានខាត់ខ្នែងខឹងច្រើនសំដែងឲ្យគេឃើញបាននឹងពីនេះនឹងព្រះអង្គត្រាស់អញ្ចឹងបានក្នុងតួនាទីរបស់ភរិយាទី5ហ្នឹងគឺថាគឺមិនខ្ជិលនឹងឯងនឹងគឺយើងតួនាទីមានរៀងខ្លួនអញ្ចឹងបើយើងអត់បដិបត្តិតាមតួនាទីអញ្ចឹងវាអត់សុខទេវាអត់បានសេចក្តីសុខហើយវាអត់សូវបានសុខក្នុងបច្ចុប្បន្នហើយបើយើងអត់សុខក្នុងបច្ចុប្បន្នហើយនេះអាបច្ចុប្បន្នយើងហៅថាទិដ្ឋធម្មិកថាប្រយោជន៍ប្រយោជន៍បច្ចុប្បន្ននោះវាអត់បានសុខហើយណាយើងសង្ឃឹមរកប្រយោជន៍បរលោកអីចាំចាំមើលខ្ញុំស្លាប់ទៅក៏លោកបានទៅភពថ្មីគ្រាន់បើជាងនឹងទៀតម៉ាត់ទេម៉ាត់សង្ឃឹមទេអត់មានសង្ឃឹមអត់មានពឹងថាចាំជាតិក្រោយអីគេលោកគ្រាន់បើជាងជាតិជាងនឹងទេវាអត់ទេបើយើងរកប្រយោជន៍បច្ចុប្បន្នបើយើងអត់សុខក្នុងបច្ចុប្បន្ននឹងហើយយើងបានកំណើតជាមនុស្សប៉ុណ្ណឹងហើយនឹងយើងអត់សូវបានយើងអត់ប្រព្រឹត្តធម៌ឲ្យជាសុខក្នុងបច្ចុប្បន្នហើយយើងអត់ប្រព្រឹត្តតាមឱវាទរបស់ពុទ្ធផងហ្នឹងហើយយើងចុងកាលសញ្ញាហ្នឹងកាន់ពុទ្ធសាសនាកាន់តែខ្លាចឈ្មោះទៀតមែនទេលោកថាកាន់តែខ្លាចក្នុងអត្តជាញាណបានខ្ញុំអ្នកកាន់ព្រះពុទ្ធសាសនាហើយសួរថាកាន់សាសនាអីកាន់ពុទ្ធសាសនាមុខរបរអីចាំជ្រូកមុខរបរអីគឺផឹកដល់ស្រាទៅចឹងទៅហើយចឹងទៅដល់អានឹងយើងមិនជាកាន់ពុទ្ធសាសនាតែពុទ្ធសាសនាតែមាត់ហ្នឹងហើយអាកិច្ចការងារដែលព្រះអង្គទ្រង់ព្រានបដៅមកមិនបដិបត្តិតាមផងហើយយើងចង់ឲ្យអ្នកដទៃគេជួយយើងមិនបើអិនប្រព្រំណាគេចង់មកជួយយើង នឹងគឺគ្រាន់តែអញ្ចឹងចាំខ្លះទៅណាចាំឲ្យបានខ្លះ5ហ្នឹងអាហ្នឹងហៅថា គូស្វាមីក្នុងតួនាទី គូស្វាមីក្នុងតួនាទី ហោគូស្វាមីក្នុងធម៌ដ៏ល្អទៀត។ គូស្វាមីនោះក៏ព្រះអង្គត្រាស់ដែរ ត្រាស់មកនៅក្នុងអលវកសោត យៈចូលទៅសួរព្រះដ៏មានពភាហ្នឹង អលវកយៈនោះសួរព្រះអង្គរឿងហ្នឹង សួរថា ខ្ញុំព្រះអង្គចង់ដឹងថា តើឲ្យប្រព្រឹត្តធម៌ដ៏ប្រសើរនឹងប្រព្រឹត្តយ៉ាងម៉េចបាន? ព្រះអង្គទ្រង់វិសច្ចលានឹងមក គឺក្នុងពរាវាសធัว សធម៌ហ្នឹងគឺចាំបាច់ត្រូវតែមានសច្ចៈ សច្ចៈខន្តីកតញ្ញូ សច្ចៈនឹងស្មោះត្រង់ អានឹងគឺបានន័យថា ទីមួយគឺត្រូវស្មោះត្រង់ដល់គ្នានឹងគ្នា យើងត្រូវតែមានភាពស្មោះត្រង់។ អញ្ចឹងបើយើងអត់ស្មោះត្រង់ទេ ដឹងវាថាសច្ចៈ សច្ចៈហ្នឹងមិនមែនថានិយាយ យើងនិយាយលេងអញ្ចឹងទេ គឺសច្ចៈហ្នឹងនិយាយពាក្យពិតណា ធ្វើអីធ្វើហ្នឹងណា កាយវាចាចិត្តហ្នឹងក៏អត់វៀតវេងទេ អត់វៀតវេងទៅខាងណាខាងនេះ មានក្នុងភាពជាអ្នកមានសច្ចៈ យើងក៏និយាយលេងចង់យកឈ្នះអ្នកនិយាយលេះលេឡោះបាន ដោយការនិយាយទៅពាក្យពិត និយាយពាក្យមានប្រយោជន៍បានបាន។ បើអញ្ចឹងទេ យូរយូរទៅយើងទៅជាអ្នកនិយាយលេង និយាយយូរយូរយូរទៅក៏អត់មានសច្ចៈសម្រាប់ខ្លួនយើងហ្នឹង